ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ LHSN Online Shop បាទថ្ងៃនេះផងដែរខ្ញុំមកណែនាំនៅ product ផលិតផលរបស់ខ្ញុំ Sport Cloth គឺប្រភេទជាឈុតកីឡាប្រភេទ Grade C បាទគឺជាប្រភេទអឺឈុតកីឡា Grade C របស់ក្រុមជម្រើសជាតិបាទ Spain អេស្ប៉ាញបាទណាគេ fan ក្រុម Spain អេស្ប៉ាញខ្លះត comment ខាងក្រោមវីដេអូខ្ញុំបានដឹងផងហើយអឺបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាណាដែលគាត់ចាប់អារម្មណ៍ interest នៅ product ផលិតផលរបស់ខ្ញុំនៅប្រភេទជា Sport Cloth Grade C ក៏ដូចជា Grade A ឬក៏ Grade B គឺខ្ញុំកំពុងតែធ្វើការ pre order កម្មង់កក់ពីរោងចក្រចិនផ្ទាល់តែម្ដងដែលធ្វើការដឹកជញ្ជូនពីប្រទេសចិនឆ្លងកាត់ប្រទេសវៀតណាមមកដល់ទីក្រុងភ្នំពេញហើយក៏សូមអរគុណម្ដងទៀតដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាអតិថិជនចាស់ក៏ដូចជាអតិថិជនថ្មីដែលគាត់នៅតែតែងតែជួយធ្វើការកម្មង់ក៏ដូចជាធ្វើការ pre order ពីខាង LHSN online shop របស់ខ្ញុំផងដែរថ្មីត្បិតតែខ្ញុំទៅតែបើកដំណើរការលក់អស់រយៈពេល7ឆ្នាំគឺ10ខែហើយនៅសល់តែ2ខែទៀតទេគឺគម្រប់ខួប anniversary 1ឆ្នាំបាទ one year anniversary ណាគឺខ្ញុំបង្កើតឡើង launching នៅថ្ងៃទី10 15ខែតុលា October 2026បាទ2020អឺ sorry 2025 2025បាទពុកម៉ែបងប្អូនទាំងគ្នាថ្ងៃទី15ខែ10 2025ឥឡូវវាចូលដល់ខែ8បាទខែសីហាហើយឆ្នាំ2026នៅសល់តែចិត្តអឺ2ខែទៀតទេគឺខ្ញុំគម្រប់ខួប anniversary 1 year anniversary គម្រប់ខួប1ឆ្នាំ365ថ្ងៃពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹងអឺសម្រាប់ពុកម៉ែបងប្អូនទាំងគ្នានៅប្រភេទឈុតកីឡានៅប្រភេទក្រុមអេស្ប៉ាញនេះគឺមានសាច់តុនសាច់អាលាស់ហើយមិនសាច់មិនតុនពេកមិនមិនក្រាស់ពេកបាទគឺសាច់ល្មមបាទនេះគឺប្រភេទ Grade C ខ្ញុំពាក់ឈុតនេះគឺលិចតែម្ដងបាទគឺក្រហមឆ្អិនឆ្អៅតែម្ដងបាទលាយជាមួយនឹងដៃអាវដៃអាវប្រភេទដៃអាវលាយឆ្នូត3 2ពីរពណ៌មានពណ៌លឿងកដាលពណ៌ក្រហមសងខាង3ឆ្នូតនៅលើដៃស្មាអាវយើងណាបាទហើយដាក់ជាប្រភេទឈុត Grade C ខ្ញុំពាក់ size M ពុកម៉ែបងប្អូនទាំងគ្នាពាក់ size M នេះអឺខ្ញុំបង្ហាញមកតួខ្លួនតែម្ដងបាទពុកម៉ែបងប្អូនទាំងគ្នានេះមានខោក៏មាន3 3ឆ្នូតដូចគ្នាមានពណ៌ក្រហមពណ៌លឿងហើយមានរូប logo ផ្កាយមួយអានេះប្រភេទ Grade C ផ្កាយមួយប្រភេទ Grade A គឺផ្កាយ2ណាពុកម៉ែបងប្អូនទាំងគ្នាហើយតម្លៃគឺខុសគ្នាបាទពុកម៉ែបងប្អូនទាំងគ្នាប្រភេទ Grade C គឺមួយឈុតត្រឹមតែ6ដុល្លារតែប៉ុណ្ណោះបាទហើយអឺគឺមួយឈុតត្រឹមតែ6ដុល្លារចំណែកឯ Grade A Grade A គឺមួយឈុតត្រឹមតែ12ដុល្លារតែប៉ុណ្ណោះបាទ12ដុល្លារប្រភេទ Grade A គឺប្រភេទសាច់ល្អសាច់លេខល្អលេខ1សាច់ទន់រលាស់សាច់ក្រាស់អឺអត់សូវស្ដើងទេប្រភេទ Grade C រៀងស្ដើងបន្តិចតែវាមិនស្ដើងខ្លាំងទេអាចពាក់បានធម្មតាគ្រាន់តែវាខុសសាច់កណាត់គ្នាវាមានប្រភេទសាច់កណាត់ល្អសាច់កណាត់អឺមធ្យមឬក៏ល្អបង្គួរអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាបាទហើយប្រភេទ grade C នេះគឺមួយឈុតត្រឹមតែ6ដុល្លារ24000រៀលតែប៉ុណ្ណោះបាទមានទាំងអាវមានទាំងខោណាប្រភេទ grade C តែបើប្រភេទ grade A គឺមានតែអាវទេប៉ុន្តែសាច់គេចេញមកបែប VIP បែប Premier ហ្មងណាប្រភេទ grade A វាតម្លៃរៀងខ្ពស់រៀងថ្លៃជាងប្រភេទ grade C តិច12ដុល្លារ48000រៀលណាពុកម៉ែបងប្អូនទាំងគ្នាសម្រាប់សេវាកម្មដឹកគឺនៅទីក្រុងភ្នំពេញ2ដុល្លារនៅតាមតាខេត្តក៏2ដុល្លារដែរសម្រាប់ប្រភេទ grade C បាទតែសម្រាប់ប្រភេទ grade A គឺខ្ញុំ free delivery ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងទិញមួយឈុតក៏ free delivery ដែរបាទគឺ free delivery បាទហើយសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាណាដែលគាត់ចាប់អារម្មណ៍គាត់អាចធ្វើការ pre order បានអាច chat ចូល Facebook page របស់ខ្ញុំ LASN online shop ឬក៏ chat មក account Facebook ខ្ញុំផ្ទាល់ lipheng_mak ហ្នឹងដែលឈ្មោះជាភាសាអង់គ្លេសដូចគ្នាទាំង account personal ទាំង Facebook page បាទឬក៏ comment នៅខាងក្រោមវីដេអូហ្នឹងតម្លាក់ទំហំ size មាន size S size M size L XL និង XXL 2XL និង 3XL ត តម្លាក់ក្រុមមកហើយតម្លាក់អឺ size ទំហំហ្នឹងហើយតម្លាក់ដៃលេខអធិស្ឋានតម្លាក់អឺទីតាំងបាទឬហើយក៏តម្លាក់លេខទូរស័ព្ទ chat ចូលពេល chat ចូល page បងប្អូនតើគ្នាកុំខាង comment ខាងក្រោមវីដេអូបើ comment ខាងក្រោមវីដេអូ chat ទំហំ size ហើយនឹងប្រភេទ grade A grade C អីទៅបានហើយបាទហើយនឹងតែប៉ុណ្្នឹងទៅបានហើយបើ comment ខាងក្រោមវីដេអូតែបើ chat ចូល page បងប្អូនរៀបរាប់ទៅសេមក set មកដើម្បីខ្ញុំបានដឹងខ្ញុំ note ខ្ញុំកត់សម្គាល់តាមនឹងដែរអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាបាទហើយខ្ញុំមានច្រើនក្រុមមានក្រុមអាសងទីនអាចេនទីណាអីក៏មានដែរបាទគឺក្រុមល្បីល្បីក្រុមដែលប្រកួត FIFA World Cup 2026ហ្នឹងគឺមានច្រើនក្រុមតែម្ដងហើយខ្ញុំនឹងតម្លាក់រូបនៅខ្ញុំបោះរូបភាពរូបកអាវរូបភាពហ្នឹងនៅក្នុងក្រុម Telegram ពុកម៉ែបងប្អូនទាំងគ្នាបាទកុំភ្លេចចូលទៅ join ក្រុម Telegram អ្នកមួយម្នាក់មួយផងដើម្បីបានទទួលបាននៅឬក៏ដូចជា check មើលនៅប្រភេទoutfit ឬក៏ប្រភេទ sport clothes ប្រភេទឈុតកីឡាមានប្រភេទ grade A grade C បាទមានដៃវែងដៃខ្លីអញ្ចឹងហើយមានឈុតកូនក្មេងដែរពុកម៉ែបងប្អូនទាំងគ្នាបាទឈុតកូនក្មេងដោយដែលខ្ញុំពាក់នៅលើដងខ្លួនខ្ញុំក៏មានឈុតកូនក្មេងហ្នឹងណាបាទក្រុមអេស្ប៉ាញក្រុមអាសង់ទីនអីហ្នឹងគឺមាននៅក្នុង stock ទាំងអស់ឥឡូវនេះកំពុងតែប្រម៉ែប្រមូលមកចូលក្នុង stock ចូលនៅក្នុងបន្ទប់ចូលផ្ទះខ្ញុំតែម្ដងបាទបាទនិយាយលេងពុកម៉ែបងប្អូនទាំងគ្នាគឺកំពុងតែធ្វើការ pre order ធ្វើការកម្មង់ដាក់ជូនអតិថិជនដែលគាត់ចាប់អារម្មណ៍ធ្វើការ book ហើយ booking ក៏ដូចជា pre order ធ្វើការកម្មង់25ខេត្តក្រុងនៅទូទាំងប្រទេសកម្ពុជាតែម្ដងណាបាទដោយសារតែមួយរយៈមុន FIFA World Cup 2026ហ្នឹងគឺដាច់ stock ច្រើនមែនទែននៅប្រភេទឈុតក្រុមអេស្ប៉ាញមនុស្សធំនិងអាសង់ទីនមនុស្សធំនៅវាសល់នៅតែប្រភេទឈុតកូនក្មេងហើយវាមានក្រុមតែស្ប៉េនអេស្ប៉ាញនិងអាសង់ទីនទៅពេលអញ្ចឹងខ្ញុំ chat សួរអឺបងបងអាជីវករដែលគាត់លក់ដូរនៅទីក្រុងភ្នំពេញហ្នឹងគឺអត់មានទេពុកម៉ែបងប្អូនដាច់ស្តុកទាំងអស់ក្រុមស្ប៉េនអេស្ប៉ាញក្រុមអាសង់ទីនមនុស្សធំហ្នឹងវាមានតែឈុតកូនក្មេងហើយឈុតកូនក្មេងគឺអឺក៏គាត់ទិញច្រើនដែរបាទខ្ញុំលក់ក៏បានច្រើនដែរឈុតមនុស្សធំក៏លក់បានបដាបដាខ្លះខ្លះដែរអត់សូវច្រើនមកនៅឈុតកូនក្មេងលក់ដាច់ច្រើនបាទពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹងអឺកុំភ្លេចជួយ like ជួយ comment ជួយ share ម្នាក់មួយហងតាមរយៈ Facebook page ខ្ញុំក៏ដូចជា account personal Facebook ខ្ញុំ account TikTok LASN Online Shop ឬក៏ Mark Lip Hey Site ក៏ឬក៏តាក់ទងមួយទៀតតាមរយៈលេខ Telegram 098 9564និង46 098 9564និង46 add Telegram បានណាឬក៏ join group Telegram បានឬក៏សួរតាមព័ត៌មានអីផ្សេងផ្សេងសិនក៏បានដែរបាទបើសិនជាពុកម៉ែបងប្អូនទាំងគ្នាមានចម្ងល់ឬក៏ឆ្ងល់អាចសាកសួរព័ត៌មានសិនបានណាពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំណែនាំនៅប្រភេទ grade C ហ្នឹងរួចរាល់ហើយបាទចាំតិចខ្ញុំកំពុងតែរៀបចំយកកៅអៅឲ្យពុកម៉ែបងប្អូនទាំងគ្នាមើលបាទតែនតែនតែនបាទនេះគឺជាប្រភេទដែលខ្ញុំធ្វើការកម្មង់ pre order ពីរោងចក្រចិនផ្ទាល់ដែលដឹកជញ្ជូនពីរោងចក្រនៅប្រទេសចិនមកដល់ប្រទេសវៀតណាមហើយដឹកប្រទេសពីវៀតណាមមកទីក្រុងភ្នំពេញបាទនេះគឺជា span ដែរគឺ size size XL បាទ size XL បាទ size XL ហើយអានេះ size size M ពុកម៉ែបងប្អូនគ្នា size M មកលើដល់ខ្លួនខ្ញុំ size M មួយទៀតទាំងអស់ size M មាន2ហើយអានេះ size S បាទ size S ពុកម៉ែបងប្អូនទាំងគ្នាអានេះ size S ដែរបាទអានេះឈុតកូនក្មេងបាទឈុតកូនក្មេងអានេះលេខ20លេខ24បាទលេខ24លេខ24នេះពាក់ខ្ញុំលាតឲ្យពុកម៉ែបងប្អូនទាំងគ្នាមើលតិចនេះកុំឲ្យខាតថតវីដេអូហើយនេះពុកម៉ែបងប្អូនទាំងគ្នានេះឈុតកូនក្មេងលេខ24នេះសាច់ស្អាតសាច់អឡសាច់តុនសាច់ត្រជាក់តែម្ដងពុកម៉ែបងប្អូនទាំងគ្នាអានេះខោនេះស្អាតតែម្ដងណាបាទស្អាតខ្លាំងតែម្ដងបាទអានេះពាក់បានកូនក្មេងអាយុដូចជា24អាចខ្ទង់9 10ឆ្នាំបើគាត់មានសាច់គាត់រៀងគីឡូធ្ងន់ណាបាទ9 9ទៅ10 11ឆ្នាំពាក់បានហើយនេះ9ទៅ11ឆ្នាំហើយបើសិនជាគាត់រៀងមានសាច់អីពាក់បានហើយបាទគឺនេះលេខ24បាទឥឡូវនេះខ្ញុំមើល size size ឈុតកូនក្មេងរាល់ហើយបាទឥឡូវយើងមកមើលឈុតលេខ size S នេះ size S ពុកម៉ែបងប្អូនទាំងគ្នាបាទ size S នេះពុកម៉ែបងប្អូនទាំងគ្នានេះ size S នេះ size S ពុកម៉ែបងប្អូនទាំងគ្នា size S រៀងទូចជាង size M តិច size S រៀងទូចជាង size M តិច size S ឬ size M size S ដែរនេះ size S ចង់ប្រពន្ធ size M ដែរនោះដូចមានអារម្មណ៍ថាវាដូច free size ក៏វាទូចជាង size M តិចហើយអានេះខោនេះខោខោវាចង់និយាយទៅ size វាខុសគ្នាតែបន្តិចតិចទេខុសតែមួយលេខពីរលេខទេ size S size M អីនោះឥឡូវខ្ញុំមើលឲ្យមើល size M នេះទៀតខ្ញុំឲ្យមើល size M នេះទៀត size M ទៅដល់ណាបាត់ហើយនេះ size M ខ្ញុំអបាននេះខ្ញុំត្រូវយកឲ្យគេអឺថ្ងៃហ្នឹងក៏ស្អែកអត់ដែរដោយសារខ្ញុំរវល់ថ្ងៃហ្នឹងខ្ញុំត្រូវធ្វើក្តារធ្វើអីទៀតខ្ញុំអត់សូវមានពេលទេបងប្អូនទាំងគ្នាអត់សូវមានពេលថតថតវីដេអូដោយសារចាំសុខខ្ញុំធ្វើការហើយសារទឹកខ្ញុំឆ្លៀតលក់ដូរសេតាមអនឡាញលក់អាវកីឡាលក់អាវសាច់កណាត់អីចឹងណាពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយ support ជួយ control ជួយទិញម្នាក់មួយឈុតម្នាក់មួយឈុតទៅខ្ញុំលក់តម្លៃសមរម្យទេអត់លក់តម្លៃថ្លៃទេចំណេញកាក់សេនទេពុកម៉ែបងប្អូនបងប្អូនទាំងគ្នាបាទចំណេញកាក់សេនទេអត់ចំណេញច្រើនទេខ្ញុំលក់នេះដើម្បីជីវភាពដើម្បីផ្ទះទេពុកម៉ែបងប្អូនគ្នានេះ size អឺ size គេចេះអ size M នេះ size M ពុកម៉ែបងប្អូនទាំងគ្នានេះដូចលើដល់ខ្លួនខ្ញុំពាក់អញ្ចឹងណានេះ size M ពុកម៉ែបងប្អូនទាំងគ្នាបាទអានេះខោនេះនេះខោនេះខោតើឥឡូវយើងទៅមើល size គេទៀតអឺ size គេ size XL អត់មាន size L ទេបងប្អូនអត់គ្នាខ្ញុំអត់ទាន់ size L វាដាច់ stock ខ្ញុំថាកំង size L ថែម size M size S size L size L size XXL អានេះ size អីនេះ size ចេះមើលសិន XL របស់ពុកម៉ែបងប្អូនទាំងគ្នានេះ XL XL រៀងធំរៀងស្រង់គីឡូ7គាត់8គាត់អីពាក់បានហើយ XL ពុកម៉ែបងប្អូនទាំងគ្នាសាច់ស្អាតសាច់គីឡូសាច់មកល្មមសាច់តូនហ្មងសាច់គេរៀងធ្វើបែបមកចេញលំដាប់ VIP Premier ហ្មងណានិយាយទៅខុសសាច់កណាត់វាខុសគ្នាតិចតិចឯងពុកម៉ែបងប្អូនទាំងគ្នាប្រភេទ grade A grade B grade C អីខុសគ្នាតិចតិចនេះខោ XL គីឡូ7 8គាត់អីពាក់បានពាក់បានប្រុសស្រីពាក់បានដូចគ្នាពុកម៉ែបងប្អូនទាំងគ្នាបាទចឹងកុំភ្លេចជួយ control ជួយ support ខ្ញុំជួយទិញម្នាក់មួយឈុតម្នាក់ឈុតមកធ្វើការកំងយ៉ាងយូរបើសិនជាមាន stock 2 3ថ្ងៃអីមកដល់អំពេញហើយតែបើអត់ទាន់មាន stock ទេតមរងចាំមួយអាទិត្យអីបានចូល stock កន្លែងគេចូល stock ថ្មីអញ្ចឹងគេបានគេ pre order មកយកមកឲ្យខ្ញុំហើយខ្ញុំធ្វើការយកដឹក delivery តឲ្យពុកម៉ែបងប្អូនទាំងគ្នាថែមទៀតអញ្ចឹងណាបាទបើមាន stock យ៉ាងយូរ3ថ្ងៃបើអត់មាន stock ទេយ៉ាងយូរចន្លោះពីមួយអាទិត្យទៅ10ថ្ងៃបានគេចូល stock ហើយបានខ្ញុំគេដាក់ឲ្យខ្ញុំដែរអញ្ចឹងខ្ញុំត្រូវយកពេលខ្ញុំបានអីវ៉ាន់ហើយខ្ញុំយកអីវ៉ាន់ឲ្យពុកម៉ែបងប្អូនទាំងគ្នាតដែរអញ្ចឹងណាតែបើមាន stock ស្រាប់ខាងគេមាន stock ស្រាប់អញ្ចឹងអត់អីទេOK លឿនតែម្ដងគេឧទាហរណ៍ខ្ញុំប្រាប់បងប្អូនកំងថ្ងៃហ្នឹងខ្ញុំប្រាប់គេថ្ងៃហ្នឹងអញ្ចឹងស្អែកគេដាក់អីវ៉ាន់មកហើយឬក៏ខាន់ស្អែកបានម្ដងអញ្ចឹងខ្ញុំដឹកអឺអីវ៉ាន់ហ្នឹងយកទៅឲ្យពុកម៉ែបងប្អូនទាំងគ្នាតហើយកុំភ្លេចជួយចុច like Facebook page LASN Online Shop ម្នាក់មួយផងពុកម៉ែបងប្អូនទាំងគ្នាបាទហើយ account TikTok LASN Online Shop ឬក៏ម៉ាក់លេខខ្សែកុដអញ្ចឹងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនដល់ពុកម៉ែបងប្អូនទាំងគ្នាសម្រាប់ធ្វើការមើលវីដេអូមួយនេះពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយ control ជួយ support ធ្វើការ pre order ធ្វើការកំងកៅអៅកីឡាដែលមានសាច់កណាត់ទន់ស្រស់ស្អាតមានច្រើនលេខច្រើនទំហំមាន size S ដល់ 3XL សម្រាប់មនុស្សធំកូនក្មេងលេខ12ដល់លេខ20លេខ30គុតបាទពាក់កូនក្មេងចាប់ពីអាយុ7 8ឆ្នាំទៅរហូតដល់11 12ឆ្នាំអីក៏ពាក់បានដែរហើយសម្រាប់អាវសាច់កណាត់OK ពុកម៉ែបងប្អូនគ្នាខ្ញុំអត់តន់និយាយអាវសាច់កណាត់ចាំខ្ញុំថតវីដេអូមួយទៀត OK ប៉ុណ្ណឹង bye bye ជម្រាបលាអរគុណច្រើន។